បាទសួស្តីបងប្អូនសូមស្វាគមន៍មកកាន់ Channel Mako Tech បាទនេះបងប្អូនបានដឹងហើយគឺ iPhone នឹងត្រៀមចេញ iOS 14ក្នុងពេលឆាប់ៗនេះអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំនឹងណែនាំបងប្អូនមកទស្សនាវីដេអូរបស់បរទេសគេបានផុសមួយនិយាយពី iOS 14 Concept Final តើវាមានអ្វីផ្លាស់ប្ដូរនៅ iPhone Series ថ្មីខ្លះអញ្ចឹងចាប់ផ្ដើមចូលវីដេអូជាមួយខ្ញុំទាំងអស់គ្នា